បងប្អូនខ្មែរជិត80នាក់ថ្ងៃនេះមកចូលរួមជាមួយខ្ញុំធ្វើដំណើរពីភ្នំពេញទៅសៀមរាបដើម្បីចូលរួមកម្មវិធីបុកគ្រឹះសង់ផ្ទះជាកម្មប្លង់រឹងដែលបង់6000រៀលឬមួយខែ49ដុល្លារឡើងទៅដល់មានលុយកក់ហ្នឹងហើយជាពិសេសមានធានាសងលុយវិញទៀតទៅលើបងប្អូនដែលទិញបានថ្ងៃក្រោយបើទិញហើយมันបានផលมันបានចំណូលច្រើនយើងមានធានាសងលុយវិញដូច្នេះថ្ងៃនេះគឺយើងបុកគ្រឹះសង់អគារទីតាំងទី10ផោះខ្ញុំនៅស្រុកខ្មែរមកដល់ឥឡូវខ្ញុំមានគម្រោង13គម្រោង13អគារទូទាំងប្រទេសហើយថ្ងៃនេះគឺយើងបុកគ្រឹះសង់អគារទីតាំងទី10ផោះគម្រោងខ្ញុំដែលមានទីតាំងនៅសៀមរាបដែលអញ្ចឹងមានបងប្អូនគាត់ទៅចូលរួមសរុបទៅជិត80នាក់អញ្ចឹងណាមានអ្នកខ្លះគាត់ធ្វើដំណើរឡានក្រុងពីផ្ទះខ្ញុំនៅបរិយាពេជ្រមុនបឹងស្នោហ្នឹងទៅតែម្ដងហើយអ្នកខ្លះគាត់ធ្វើដំណើរដោយមធ្យោបាយខ្លួនគាត់អញ្ចឹងណាដូច្នេះខ្ញុំលើកទៅចិត្តបងប្អូនដោយបងប្អូនអតិថិជនដែលធ្វើដំណើរទៅនេះមានអ្នកខ្លះនៅខេត្តនេះខេត្តនោះអញ្ចឹងណាបានន័យថាអតិថិជនខ្ញុំមាននៅគ្រប់ខេត្តដែលទិញគម្រោងខ្ញុំហើយមានអ្នកនៅក្រៅប្រទេសនៅដល់អាមេរិកជប៉ុនកូរ៉េបារាំងអូស្ត្រាលីថៃទៀតអញ្ចឹងណាដូច្នេះសរុបសេចក្តីទៅខ្ញុំលើកទៅចិត្តបងប្អូនយើងលុយរាយតិចតិចនោះយើងកុំយកទៅចាយលើរឿងមិនចាំបាច់រឿងអត់ប្រយោជន៍ប្រចាំថ្ងៃយើងចាយទៅក៏គ្មានសល់អីដែរបើយើងយកមួយថ្ងៃ6000រៀលឬមួយខែ40រៀលជាងមកទិញគម្រោងផ្ទះជាកម្មខ្ញុំនឹងគឺថ្ងៃក្រោយទៅបងប្អូននឹងបានចំណូលមកវិញរាល់ខែជិត100ឆ្នាំណាដេកផ្ទះចាំយកទៅលុយដេកបានលុយអាហ្នឹងដូច្នេះម៉ោងនេះមានអតិថិជនជិត2000នាក់ហើយគម្រោងខ្ញុំអញ្ចឹងណាដល់ចឹងសូមបងប្អូនយកចិត្តទុកដាក់ស្វែងយល់វិស័យផ្ទះជាកម្មជាវិស័យដែលប្រកាសចំណូលជូនបងប្អូនរាល់ខែជិត100ឆ្នាំដល់អត់បាច់ធ្វើអីណាអូខេអរគុណ